sorry ass DJ. បាទអញ្ចឹងសួស្តីបាទមិត្តភ័ក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube វិទ្យុគ្រប់នឹងជាទីរាប់អានបាទស្វាគមន៍ថ្មីមកកាន់ Channel ខា Technology បាទសម្រាប់ Channel ខា Technology ថ្ងៃនេះគឺខ្ញុំមានវីដេអូមួយចង់ចែករំលែកដល់អ្នកនរគ្នាគឺទាក់ទងទៅនឹងការប្រើប្រាស់បាទនេះ Eco Sport បាទ Normal ហើយនិង Sport បាទ Sport នៅលើប្រភេទរថយន្ត Lexus NX 200P តែម្ដងហើយប្រភេទកង់2តែម្ដងតែមុននឹងខ្ញុំបានជម្រាបជូននៅមុខងារនេះគឺខ្ញុំមកក៏សូមគោរពនឹងថ្លែងអំណរគុណជាច្រើនចំពោះប្រិយមិត្តទស្សនិកជននិងfan ទាំងអស់ដែលតែងតែគ្រប់គ្រងក៏ដូចជាចូលរួមទស្សនានិងស្ដាប់វីដេអូនៅក្នុង Channel បាទខា Technology មួយ Channel ខា Technology តែងតែរកអ្វីៗថ្មីៗសម្រាប់ចែកជូនលោកអ្នកជារៀងរាល់ថ្ងៃដែលធ្វើការផ្សាយផ្ទាល់បាទគឺម៉ោង 7 ព្រឹកបាទជារៀងរាល់ថ្ងៃផងដែរបាទខ្ញុំសូមអរគុណដល់ប្រិយមិត្តទស្សនិកជនទាំងអស់បាទគ្មានប្រិយមិត្តទស្សនិកជនទាំងអស់គ្រប់គ្រង Channel របស់ខ្ញុំទេគឺមិនអាចមានវត្តមាននៅក្នុងបណ្ដាញសង្គម YouTube នេះបានឡើយបាទជាបន្តកុំឲ្យខាតពេលវេលាយូរសូមអញ្ជើញអ្នកនរគ្នាបាទត្រង់ត្រាប់សម្ដាប់ទស្សនារបៀបប្រើប្រាស់ Eco ហើយនិង Normal ហើយនិង Sport បាទជាដំបូងខ្ញុំនិយាយអំពី Eco នេះគឺយើងកាច់បាទប្រើប្រាស់ Eco ហ្នឹងគឺប្រើនៅក្នុងលក្ខខណ្ឌធម្មតាបាទបើកបរផ្លូវធម្មតាផ្លូវស្អាតបាទហើយវាជួយសន្សំចៃប្រេងបាទផ្កា fuel consumption បាទជួយសន្សំចៃសាំងបាទមួយទៀតតកតទៅនឹង Sport ក៏ដូចគ្នាដែរយើងបើកបរលក្ខខណ្ឌធម្មតាគឺអត់សន្សំចៃទេបើណាស៊ីទៅតាមដំណើរវាទៀតថារែងវា100គីឡូម៉ែត្រ5ទីហោទេណាទីហោតែ100គីឡូម៉ែត្រ6ទៅ7លីត្រអញ្ចឹងផ្លូវលក្ខខណ្ឌធម្មតាចំណែក Sport នេះគឺវាមានលក្ខខណ្ឌល្អបំផុតគឺបាទយើងប្រើ Sport នៅពេលដែលយើងបើកបរនៅផ្លូវដែលលំបាកបាទផ្លូវឡើងភ្នំផ្លូវបត់ផ្លូវកលិកលុកអីហ្នឹងយើងប្រើ Sport បាទអញ្ចឹងប្រើ Sport នេះវាជួយទប់បាទជួយទប់ដល់ប្រព័ន្ធចង្កូតបាទជួយដល់ប្រអប់លេខដំណើរការល្អផងដែរបាទអញ្ចឹងនេះតកតងទៅនឹងការប្រើប្រាស់ Sport បាទ Sport ហ្នឹងគឺអញ្ចឹងវាមានសារៈប្រយោជន៍អញ្ចឹងតកតង Sport បាទបាទអញ្ចឹងខ្ញុំអ្វីដែលខ្ញុំចង់ចែករំលែកដល់អ្នកគ្នាប៉ុណ្ណឹងទេហើយអានេះខ្ញុំមិនមែនចេះតែបញ្យល់ប្រាប់អ្នកគ្នាទេគឺឆ្លងកាត់ខ្ញុំមើលសភៅ repair manual របស់វាតែម្ដងបាទខ្ញុំបើកមើលហើយអ្នកគ្នាច្បាស់អ្នកគ្នាអាចមើល comment ខាងក្រោមវីដេអូតែ comment ខ្ញុំសរសេរជាភាសាអង់គ្លេសទេបាទហើយអ្វីដែលបង្ហាញនៅលើតាបឡូទៅយើងដឹងថាម៉េច sport មិន sport បាទអញ្ចឹងយើងអាចមើលតាបឡូតែពេលណាយើងប្រើ eco sport ពេលណាយើងប្រើ normal ហើយពេលណាយើងប្រើបាទ eco បាទអញ្ចឹងឥឡូវខ្ញុំប្រាប់អំពីរបៀបប្រើណាអញ្ចឹងយើងកាច់មកចេះមកគឺ eco បើចឹងអ្នកនរគ្នាទៅមើលភ្លើងនៅលើតាបឡូនេះ eco ណាបាទបន្តមកទៀតយើងចង់ដាក់ប្រើធម្មតាគឺយើងចុចណាគេដាក់នេះ first normal អញ្ចឹងយើងចុចលើប៊ូតុងនឹងមួយណាបាទចុចមួយមកអញ្ចឹងបានន័យថាមុខងារnormalរបស់យើងទៅបានប្រើអញ្ចឹងអត់មានអីក្នុងនេះណាអត់មានអីទាំងអស់ឥឡូវបើយើងចង់ប្រើនៅលើ sport ណា sport យើងមួលមកចេះអូខេអញ្ចឹងយើងចង់ដឹងថាវាមុខងារ sport ត្រូវបានប្រើប្រាស់អត់បើសិនជាយើងមួលមកចេះហើយវាអញ្ចឹងដើម្បី confirm គឺយើងបាទមើលទៅលើនេះអញ្ចឹងវាចេញ sport អញ្ចឹងហៅថាមុខងារ sport ត្រូវបានប្រើប្រាស់អូខេអញ្ចឹងបញ្ជាក់ភាសាទៀតបាទដើម្បីប្រើប្រាស់មុខងារនេះយើងគ្រាន់តែបើយើងចង់ប្រើ normal យើងគ្រាន់តែចុចប៊ូតុងមួយណាបើសិនជាយើងចង់មួលមក eco យើងមួលមក eco បាទមួលមកឆ្វេងបើសិនជាយើងចង់ប្រើប្រាស់ normal ចុចបាទអញ្ចឹងបើយើងចង់ប្រើប្រាស់ sport ងាកមកស្ដាំបាទហើយមើលភ្លើងនៅលើតាបឡូណាបាទអញ្ចឹងអ្វីដែលយើង confirm គឺមើលភ្លើងនៅតាបឡូបាទអូខេអញ្ចឹងអ្វីដែលខ្ញុំចង់ចែករំលែកដល់អ្នកគ្នាគឺមានតែប៉ុណ្្នឹងទេបាទហើយសង្ឃឹមថាអ្នកនរគ្នាបាទអាចចេះប្រើប្រាស់មុខងារមួយនៅលើរថយន្តនេះផងដែរបាទអូខេអញ្ចឹងការប្រើប្រាស់វាសំខាន់ណាកាលណាយើងអត់យល់អំពីនីតិវិធីក្នុងការប្រើប្រាស់វាជាបញ្ហាមួយមានផលប៉ះពាល់ហើយក៏អាចជាបញ្ហាមួយដែលធ្វើឲ្យបាទខូចខាតនៅឧបករណ៍ឬក៏អេឡិចត្រូនិកមួយចំនួនផ្នែកណាមួយនៅក្នុងរថយន្តរបស់យើងផងដែរបាទអញ្ចឹងអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃបាននឹងយកចិត្តទុកដាក់បាទសម្ដាប់បាទ
តាក់ទងទៅនឹងវីដេអូនេះផងដែរហើយចុងក្រោយក៏ខ្ញុំជូនពរដល់អ្នកមានសុខភាពល្អហើយជាពិសេសគឺពេលបើកបរនឹងសូមមេត្តាគោរពច្បាប់ចរាចរណ៍បាទពាក់ខ្សែក្រវ៉ាត់ឲ្យបានត្រឹមត្រូវគុណភាពហើយនឹងពាក់បាទមួកសុវត្ថិភាពបាទហើយនឹងមានកញ្ចក់ឲ្យបានត្រឹមត្រូវចំពោះបងប្អូនដែលជិះម៉ូតូហើយនឹងបើកបរដែលមានការយោគយល់អធិស្ឋានឲ្យគ្នាផងដែរបាទពីខ្ញុំមានប៉ុណ្្នឹងទេបាទខ្ញុំនឹងជួបអ្នកនរគ្នានៅវីដេអូក្រោយទៀតបាទអរគុណសម្រាប់ការទស្សនាគណៈពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណច្រើនបាទ